ានលោកអីផងណាស្មានខុសហ្នឹងណាបកកាយជាតែស្មានគេវិញអូខេសំភៃនិយាយខ្ញុំបានតែនិយាយតាម comment មែនខ្ញុំតបដាច់ភ្លើងហើយអូដាច់ភ្លើងហើយទៀតណាមកដាច់ភ្លើងហើយដាក់បាយវិញលោតអាយសង្ស័យលោតឌីសង់ទ័រទៀតណាមកខែអត់ឃ្លៀងទៀតឃ្លៀងអត់រៀងតែដាច់ភ្លើងហើយបាយបាយ friend បាយបាយដាច់ភ្លើងហើយពងឡៃជក់ផងដាច់ភ្លើងបាទអូយយបាយបាយទាំងអស់គ្នាបាយបាយពេលដាច់ភ្លើងហើយបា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 យណប់ណប់ទាំងអស់គ្នា